ំបាទឈ្មោះស្រីចៅវិទូខ្ញុំមានអាយុ23ឆ្នាំជម្រាបសួរខ្ញុំឈ្មោះផាសិលៈអាយុ20ឆ្នាំជម្រាបសួរខ្ញុំឈ្មោះបឹងភិណៈខ្ញុំមានអាយុ21ឆ្នាំជម្រាបសួរខ្ញុំបាទឈ្មោះណែមចន្ទធឿនមានអាយុ34ឆ្នាំហើយអតីតខ្ញុំជាសិស្សសិល្បករសម្ដែងនៅក្នុងសមាគមហ្វាពលិសិល្បៈហើយបច្ចុប្បន្នខ្ញុំជាគ្រូបង្ហាត់សៀកនៃសាលាសិល្បៈទេសភាពនៃសមាគមហ្វាពលិសិល្បៈខេត្តបាត់ដំបងនិយាយទៅកត្តាដែលជំរុញឲ្យខ្ញុំចូលមកក្នុងសាលាសៀកដែលចង់ឲ្យខ្ញុំហាត់សៀកហ្នឹងគឺស្ថានភាពគ្រួសាររបស់ខ្ញុំកាលពីមុនវាលំបាកខ្លាំងព្រោះអ្នកដែលរោថាវិការចូលផ្ទះមានតាប៉ារបស់ខ្ញុំហើយនិងបងស្រីរបស់ខ្ញុំអញ្ចឹងអាការដែលគាត់រោចូលមកអាការចំណាយទៅវិញវាច្រើនហើយពេលហ្នឹងខ្ញុំនិយាយទៅខ្ញុំរោតិចរៀបចាយហើយម៉ោង4ភ្លឺក្រុមគ្រួសារខ្ញុំនឹងទៅត្រឹមជាភាពគ្រួសារខ្ញុំពីមុនពិបាកខ្លាំងហើយបងប្អូនក៏ច្រើននឹង8នាក់ហើយម៉ែខ្ញុំក៏នៅតែឯងអញ្ចឹងឪពុកក៏ស្លាប់អត់ហើយហើយម្ដាយខ្ញុំក៏នៅតែឯងអញ្ចឹងគាត់ទៅខាងណាគាត់ទៅទិញចាយហើយមកវិញបាន 4-5,000 អីយកទៅទិញកតឯងដើម្បីកូនហើយអត់មានដេមានផ្ទះទៀតកាលហ្នឹងអត់មានដេមានតែសុំដីគេនៅសុំផ្ទះគេជ្រោកហើយគាត់ខាងណាភ្លៀងគាត់ទៅស៊ូដើម្បីកូនកាលពីមុនខ្ញុំនៅក្មេងខ្ញុំហាត់ដើម្បីខ្ញុំចេះសៀកហ្នឹងដើម្បីខ្ញុំទៅលោតអីនៅក្នុងទឹកទៅស្រែទៅលោតលើសម្បើងលើអីចូល2009ឥឡូវ2019និង9ឆ្នាំ10ឆ្នាំប៉ារបស់ខ្ញុំគាត់ស្លាប់ចោលខ្ញុំទៅអញ្ចឹងបន្ទុកទាំងអស់ធ្លាក់ទៅលើបងស្រីរបស់ខ្ញុំគាត់អ្នកគ្រប់គ្រងចំណូលរបស់យើងវាអត់ទាន់ល្អជាងទៅរោព្រឹកខ្វះងាយរោងាយខ្វះព្រឹកដោយសារតែបងស្រីខ្ញុំគាត់មានគ្រួសារជាងទៅគាត់ត្រូវគ្រប់គ្រងកូនគាត់ផងគាត់ត្រូវគ្រប់គ្រងខ្ញុំផងជាងទៅពីមុនពិបាកមែនទែនពិបាកខ្លាំងតែឥឡូវខ្ញុំបានការសម្ដែងបានអីអញ្ចឹងមានអារម្មណ៍ថាសុបាយចិត្តខ្លាំងក្នុងសាច់រឿងភូមិស្ទិលដំបូងខ្ញុំធ្វើទូអង្គគ្រូបុលអាយុប្រហែលចន្លោះដែរមែនអាយុ25 26តែឥឡូវគ្រូក៏ឲ្យខ្ញុំទូអង្គក្នុងក្មេងវិញខ្ញុំដើរតួជាតួឯងជាតួពីមុនខ្ញុំជាក្មេងម្នាក់នៅក្នុងភូមិមួយហ្នឹងហើយបន្ទាប់មកខ្ញុំបានចាក់ចេញពីក្នុងភូមិនិយាយរួមនៅក្នុងតួហ្នឹងខ្ញុំតួឯងហើយនៅក្នុងសាច់រឿងហ្នឹងខ្ញុំដូចលក្ខណៈថាគាត់ដូចមកពីក្រៅវិញទៅដូចគាត់ក៏ប៉ុន្តែនៅក្នុងភូមិជាមួយគ្នាតែតែគ្រាន់តែគាត់ចេញទៅធ្វើការនៅភ្នំពេញហ្នឹងទៅនៅពេលគាត់មកវិញហ្នឹងទៅដូចគាត់សង្ហាយើងលួចស្រឡាញ់គាត់អីចឹងណាតែគាត់ក៏មានអារម្មណ៍មកលើយើងអីចឹងក្នុងភូមិមួយដែលនៅស្រែតែពេលទៅដល់ហ្នឹងមានអារម្មណ៍ថាវាប្លែកព្រោះវាមានអាគារមានឡានមានម៉ូតូអីចឹងហើយទៅដល់នោះក៏ខ្ញុំមានអ្វីៗដែលថ្មីក៏យកសម្រាប់មកនៅក្នុងភូមិវិញដែរវាសាច់រឿងមួយហ្នឹងនិយាយពីបច្ចុប្បន្នឡើយនិយាយពីរឿងពិតរបស់នៅក្នុងភូមិរបស់ខ្ញុំមាននិយាយខ្ញុំទៅមានគ្រួសារខ្លះក៏ទៅធ្វើការនៅភ្នំពេញគ្រូសាខ្លះគាត់ទៅធ្វើការនៅថៃតែពេលគាត់ត្រឡប់មកវិញគាត់សុបាយគាត់ happy គាត់នាំបងប្អូនអ្នកភូមិឯហ្នឹងដូចលក្ខណៈញ៉ាំអីហើយរកអ្វីដែលថ្មីថ្មីយកមកនៅក្នុងភូមិអញ្ចឹងចំណុចមួយហ្នឹងឯងដែលខ្ញុំស្រឡាញ់សាច់រឿងមួយហ្នឹងហើយដែលខ្ញុំចង់លេងរឿងសម្រាប់ខ្ញុំនៅក្នុងសាច់រឿងហ្នឹងដូចវារឿងពិបាកខ្លាំងដែរព្រោះដោយសារតាសាច់រឿងហ្នឹងត្រូវវាមិនមែនជាអតច្ចរិតរបស់យើងផ្ទាល់ណាហើយដូច
យើងត្រូវបត់បែនថាយើងជាស្រីដែលរំទុំយើងមិនហ៊ានបង្ហាញចំណាប់អារម្មណ៍ប្រាប់គេវាដូចស្រីទៅស្រឡាញ់ប្រុសមុនដូចវាអត់កើតណាពិបាកនឹងធ្វើអាតួអង្គមែនទែនដែលវាមិនមែនជាចរិតប៉ុតរបស់យើងហើយពិបាកក្នុងការតាក់ទងមួយគាត់ដែលថាតើយើងត្រូវលេងទួនរឿងញ៉ែគ្នាបន្តិចចេះទៅមិនមែនជាសង្ស័យតែក្រអៀនគ្នាអញ្ចឹងដែរធ្វើអញ្ចឹងផលបាររបស់ខ្ញុំខ្ញុំធ្វើតួអង្គខុសមានអារម្មណ៍ថាពិបាកហើយមួយទៀតពេលខ្ញុំដើរអាដុំលើតុកនោះមានអារម្មណ៍ថាភ័យអាដុំ5ហ្នឹងមានអារម្មណ៍ថាភ័យតែដុំបែអីអាដុំ5វាខ្ពស់ពេកណាមួយខ្ញុំទៀបផងខ្ញុំឡើងដល់លើរួចធ្លាក់ឲ្យវិញបុកជើងបុកអីមិនតែខ្ញុំខំប្រឹងខំប្រឹងធ្វើអាហ្នឹងដល់បានការខ្ញុំលេងក្រុមមុនដំបូងខ្ញុំមិនលេងអាយ៉ាប្លូហើយខ្ញុំក៏លេងមិនមែនលេងមួកដែរហើយបងគិនក៏ខ្ញុំមិនដែរធ្លាប់លេងដែរតែពេលចាប់ដើមចូលលេងភូមិស្ទីលអ្វីដែលខ្ញុំមិនដែរធ្លាប់លេងខ្ញុំមកលេងវិញអញ្ចឹងផលបាក់សម្រាប់ខ្ញុំវាបបាក់មែនទែនវាត្រូវការពេលយូរដែរសម្រាប់ខ្ញុំដែរឲ្យខ្ញុំវឹកហាត់រហូតដល់ខ្ញុំចេះដល់ឥឡូវដល់ដល់មានការសម្ដែងអញ្ចឹងផលវិបាកនោះគឺទី1គឺយើងត្រូវការសិក្សាបង្ហាត់បង្រៀនមកគាត់ពួកគាត់ឲ្យរៀនមើលការសម្ដែងរៀនចេះសម្ដែងចេះបញ្ចេញអារម្មណ៍ចេះបញ្ចេញមនោចេតនាហើយនឹងភាពក្លាហានរបស់គាត់ដើម្បីសម្ដែងចេញឲ្យវាស័ក្តិសមទៅនឹងសាច់រឿងនឹងតួអង្គនីមួយៗក្នុងការសម្ដែងនោះការដែលដឹកនាំគឺយើងផលប្រប៉ាក់មែនទែនគឺយើងត្រូវមើលគ្រប់ជ្រុងជ្រោយទាំងអស់សម្រាប់ការសម្ដែងយើងត្រូវមើលតាំងពីលើតួអង្គបច្ចេកទេសភ្លើងភ្លេងនឹងឆាកដែលអ្វីដែលគាត់ត្រូវសម្ដែងនោះអញ្ចឹងផលវិបាកដែលយើងត្រូវធ្វើហ្នឹងគឺមានច្រើនដូចខ្ញុំបានរៀបរាប់អញ្ចឹងតម្រាំបានមានការសម្ដែងនេះមួយយើងត្រូវបង្រៀនគាត់បង្ហាត់គាត់ណាបញ្យល់គាត់អំពីការចេញមកអញ្ចឹងយ៉ាងម៉េចមើលទៅទូនិកជនហ្នឹងយ៉ាងម៉េចវាខុសពីយើងខ្លួនយើងយើងជាអ្នកសម្ដែងតល់យើងអាចយល់អំពីអារម្មណ៍ហ្នឹងយើងអាចដឹងតែសម្រាប់សិស្សគឺត្រូវគាត់ដូចខ្ញុំបានលើកឡើងពីខាងមុនអញ្ចឹងគឺគាត់ពិបាកនឹងការទទួលតួអញ្ចឹងទៅយើងត្រូវការសោមឲ្យគាត់ធ្វើម្ដងហើយម្ដងទៀតម្ដងហើយម្ដងទៀតលទ្ធផលកំពុងទុកសម្រាប់ខ្ញុំគឺខ្ញុំបានរំពឹងថាការសម្ដែងមួយហ្នឹងនឹងទទួលការចាប់អារម្មណ៍និងទទួលការពេញចិត្តចំពោះជនជនដោយសាររឿងនេះចង់បង្ហាញអំពីខ្មែរសម្រាប់បងប្អូនដែលនោះនៅឬក៏ជាជនដែលនោះនៅប្រទេសសិង្ហបុរីហ្នឹងនឹងបានឃើញអំពីស្នាដៃនៃការសម្ដែងរបស់បងប្អូនហើយនេះហើយជាការរំពឹងទុកមួយដែលខ្ញុំមានភាពសប្បាយរីករាយជាមួយនឹងបងប្អូនដែលគាត់ប្រឹងប្រែងធ្វើការហាត់សមឲ្យមានការសម្ដែងនឹងកើតឡើងហើយឲ្យមានភាពចិត្តស្និទ្ធហើយធ្វើឲ្យទូនិកជននឹងសប្បាយនឹងទទួលយកបានហើយនឹងការយល់អំពីវប្បធម៌របស់ខ្មែរហើយនឹងប្រពៃណីរបស់ខ្មែររបស់យើងនេះខ្ញុំហាត់ហ្នឹងខ្ញុំមានឱកាសច្រើនមែនទែនសម្រាប់ខ្ញុំបានទៅអាមេរិកខ្ញុំបានទៅរវ៉ាន់ដាខ្ញុំបានទៅអាល្លឺម៉ង់ចឹងទៅដូចវាឱកាសច្រើនសម្រាប់ខ្ញុំដែលខ្ញុំអាចទៅស្គាល់ស្រុកគេដែលអ្វីដែលខ្ញុំមិនធ្លាប់បានស្គាល់ឱកាសរបស់ខ្ញុំទី1បានទៅសម្ដែងនៅខេត្តក្រៅទី2មានការសម្ដែងនៅក្នុងតង់ពូដថាស្រុកគេខ្ញុំអត់បានទៅទេជើងខែ11នេះជាជើងទី1សម្រាប់ឆាកជីវិតរបស់ខ្ញុំលើកទី1ដែលខ្ញុំបានទៅស្រុកកែសិង្ហបុរីតាំងពីខ្ញុំចូលសៀកនេះមកគឺអ្វីក៏ដោយគឺខ្ញុំអត់សូវពឹងលើបងប្អូនខ្ញុំទាំងអស់ព្រោះដោយសារខ្ញុំមានសមត្ថភាពរកលុយខ្លួនឯងហើយខ្ញុំក៏យកលុយហ្នឹងសម្រាប់តរៀនសម្រាប់ខ្ញុំអត់គិតអីញញៃវាល្អសម្រាប់ខ្ញុំឥឡូវបច្ចុប្បន្ននេះគ្រួសារខ្ញុំធូរធារបាន 50% ហើយឥឡូវខ្ញុំមានការងារធ្វើស
sầm đai hay bao nhóm còn miền ca nghe thôi hay mãi nhóm mà lấy con nơi ta tên nhà trai đại đây ta lấy miền đây miền tây nơi của này ở đâu bình môn này ở lấy thu tràn bình môn cô bẩm non bỏ nhóm từ ngày là cốt nhóm chọn khai chi sản phẩm co mà rú đây tu tiêu bị phục lộc đại kê tu score chi nẹt sản phẩm co đại mà hai chôn tu score sản lành gì đúng thà tư sản lành cung khang.